ហើយអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការប្រពៃធីមួយដែលគេហៅថា Pride សម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាហើយនេះគឺជាថ្ងៃដែលធំបំផុតដែលគេប្រពៃធីអ្នកស្រឡាញ់ភេទដូចគ្នានៅទីនេះចឹងទៅគឺខ្ញុំបានចូលរួមជាមួយក្រុមរបស់ខ្ញុំមានគ្នាច្រើនដែរមាន50-60នាក់អីចឹងណាហើយចឹងទៅថ្ងៃនេះស្វាមីខ្ញុំក៏គាត់មកលេងដែរតែគាត់ទៅជាមួយមិត្តភក្តិរបស់គាត់ក្រុមផ្សេងទៀតចឹងទៅដល់ពេលខ្ញុំចប់ពីក្រុមរបស់ខ្ញុំក៏ចូលរួមជាមួយគាត់ចុះឥឡូវចាប់ដើមមើលថាតានៅក្នុងកម្មវិធីនេះគេធ្វើអ្វីខ្លះអីចឹងណានៅទីនេះគឺគេគោរពដល់សិទ្ធឲ្យតម្លៃនឹងមានសិទ្ធការការពារពីច្បាប់នៃប្រទេសនេះសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាគឺមានន័យថាគ្មានការរើសអើងពោសម្បុលភេទអ្វីទាំងអស់គឺជាផ្ដល់សិទ្ធឲ្យស្មើគ្នាចឹងទៅគ្មានការរើសអើងឬក៏លក្ខណៈថាមាក់ងាយអីចឹងណាហើយនេះគឺជាពិធីដង្ហែអំមួយគឺមានមនុស្សច្រើនមើលអ្នកមែនតើតាមផ្លូវដែលអ្នកអស់គ្នាមើលខ្ញុំអាចថតអស់បានទេអញ្ចឹងទៅវាច្រើនមែនតើអញ្ចឹងអាចមើលក្នុងវីដេអូរបស់ខ្ញុំកាត់អីចឹងណាហើយបើសិនជាខ្ញុំនិយាយទៅអ្នកអត់សូវបានយល់ឬក៏មានការលើលួអីសូមមេត្តាអធិស្ឋានខ្ញុំផងហើយនេះគឺជាកម្មវិធីលើកស្ទួយអ្នកស្រឡាញ់ភេទដូចគ្នានៅផ្ដោតសិទ្ធមានការរើសអើងហើយអ្នកឃើញទៅគឺមានមនុស្សម្នាចូលរួមជាច្រើនមែនទែនច្រើនខ្លាំងច្រើនមែនទែននៅប្រទេសបែកអឺរ៉ុបនេះគឺគេផ្ដោតសិទ្ធនឹងឲ្យតម្លៃចំពោះអ្នកស្រឡាញ់ភេទដូចគ្នាការរើសអើងគឺគ្មានតែម្ដងហើយនៅទីនេះគឺសំខាន់ចម្បងនោះគឺអ្នកស្រឡាញ់ភេទដូចគ្នាគឺអាចទទួលបានសិទ្ធរៀបការដោយស្របច្បាប់នៅទីនេះចឹងណាគឺគេទទួលស្គាល់ច្បាប់ពេញលេញដូចទូទៅសម្រាប់មនុស្សស្រឡាញ់ភេទផ្ទុយគ្នាដូចជាមនុស្សប្រុសនិងមនុស្សស្រីគឺអ្នកស្រឡាញ់ភេទដូចគ្នាគឺមានន័យថាពួកគាត់អាចរៀបការបានដោយទទួលស្របច្បាប់មានសិទ្ធិនិងកតាស្នាមត្រឹមត្រូវចឹងណាចឹងរដ្ឋគេផ្ដល់តម្លៃឲ្យខ្លាំងណាហើយចឹងនេះគឺជាកម្មវិធីរួមអបអរសាទរចំពោះអ្នកស្រឡាញ់ភេទដូចគ្នាហើយខ្ញុំក៏ជាមនុស្សម្នាក់នៅក្នុងចំណោមនោះផងដែរសង្ឃឹមថាអ្នកទាំងអស់គ្នាស្រឡាញ់និងឲ្យតម្លៃហើយនៅក្នុងនេះគឺមានការចាក់ភ្លេងប្រពៃធីរួមរែកអញ្ចឹងខ្ញុំមិនអាចដាក់បានទេខ្លាចវាលឺសំឡេងទៅជាប់ copyright អញ្ចឹងហើយឥឡូវនេះវីដេអូរបស់ខ្ញុំក៏ថតជារូបស្លឹកជាមួយនឹងមិត្តភ័ក្តិចូលរួមស្រឡាញ់ភេទដូចគ្នាខ្ញុំមានមិត្តភ័ក្តិច្រើនអញ្ចឹងទៅក៏ចូលរួមជាមួយពួកគាត់ថតវីដេអូថតរូបភាពជាអនុស្សាវរីយ៍ជាមួយគ្នាហើយឥឡូវវីដេអូរបស់ខ្ញុំក៏បានមកដល់ទីបញ្ចប់ហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តមើលវីដេអូរបស់ខ្ញុំជួយចុច Like Share និង Follow ឲ្យបានច្រើនក្នុងការលើកទឹកចិត្តចឹងណាអរគុណច្រើន Thank you so much to everyone watching my video Have a nice day to all of you and happy pride to everyone in the world Okay, see you again next video soon Hi, thank you so much